ដៅដៅគណៈនេះសាច់ញាត86នាក់សំអន្តរាគម២សមាជិកដើម្បីនាំកូនចៅចេញពីចម្ការរបស់លោកខំវិសនាជាបន្តគិតត្រឹមវេលាម៉ោង4:00រសៀលថ្ងៃទី5ខែកញ្ញានេះសមាជិកខេត្តសំរៀបបានថ្លែងថាពលរដ្ឋចំនួន86នាក់ដែលជាសាច់ញាតរបស់មនុស្សដែលកំពុងស្រាប់នៅចម្ការរបស់លោកខំវិសនាប្រធានគណៈបពសម្ព័ន្ធដើម្បីប្រជេតថាបតៃនៅភ្នំកូលេនសោកគន្ធីស្រីខេត្តសំរៀបបានសំអមអន្តរាគមឲ្យជួយយកសាច់ញាត ចេញពីចាំការរបស់មេប៉ាជួងដែលតាំងខ្លួនថាជាព្រំឧដងសនេត្រីភឹងចន្ទរ៉េតស្នងការរងទទួលផែនការងារប្រមទ័ននៅស្នងការដ្ឋានអករបាលខេត្តសៀមរាបបានបានដឹកនាំកម្លាំងចូលទៅដីចាំការរបស់លោកខឹមវិស្នាបានមានប្រសាសន៍ថាសមាជិកបានទទួលការសម្ពាធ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 ការសម្ព ចំនួន75នាក់ចេញពីចំការរបស់លោកខំវាសនាយ៉ាងណាមិញលោកឧក្ដងស្នេត្រីភឹងចន្ទរ៉េតបានឲ្យដឹងថាមានពរដ្ឋជីច្រើនបានបន្តចាក់ចិញពីដីចំការរបស់លោកខំវាសនានៅថ្ងៃទី5ខែកញ្ញានេះគណៈសមត្ថកិច្ចកំពុងបន្តស្រង់ស្ថិរតិនៅក្នុងចំការបន្ថែមទៀតសំរេចថាអាយដំទាសិហាអភិបាលខេត្តសៀមរាបធ្លាប់បានមានប្រសាសន៍លើទំព័រ Facebook នៅលើថ្ងៃទី30ខែសិហាថា ស so, ូមបងប្អូនប្រជាពលរដ្ឋគំផ -mat ាន់ចឡំនិងមានការបញ្ជាពីលក្នុងការរំសាយឬប umbai ការប្រមូលផ្ដ -sen ុ CEOs ំរដ្ឋបាលខេត្តសៀមរាបបានបន្ទុកឲ្យសកម្មភាពអនាធបត័យដែលធ្វើឲបះពាល់ដល់សន្តិសុខសង្គមសុវត្ថិភាពសាធារណៈនិងការខុសនាប្រជាពិធត់បែបអបិជំនឿនេះជាពិសេសសកម្មាលភាពព្រមទាំងបញ្ហាប្រឈមនឹងជំងឺកូវីដ19ផ្សេងៗទៀតរដ្ឋបាលខេត្តសៀមរាបបានកំណត់ជាក់ថ្ងៃទី5នេះជាថ្ងៃអផ្សានវ័តក្នុងការបញ្ឈប់ការជួបជុំនៅដី ការរបបលោកខំវាសនាមេប៉ជួងសូមរំលឹកដែរថាលោកខំវាសនាបានប្រកាសគៀងគរសមាជិកសមាជិកានិងប្រជាពលរដ្ឋពីបណ្ដាខេត្តទៅប្រមូលផ្ដុំជួបជុំគ្នានៅទីចំការរបស់ខ្លួនក្នុងភូមិសសីខុំត្បែងស្រុកបន្ទីស្រីខេត្តសិមរាប ក្បាយជើងភ្នំកូលេនក្រុមហេតផាសស្ដាប់ធោះនឹងជិញ្ជិញពីគ្រោះមហន្តរាយដែលមានការរញ្ជួយដីនិងទឹកជំនន់លិចពិភពលោកទាំងមូលក៏ឡងមកអាញាធិធមបានរកឃើញថាការប្រមូលផ្ដុំនិងការជួបជុំនេះមានសមាជិករហូតដល់ទៅ15,000នាក់រដ្ឋបាលខេត្តសិំរៀបបានគូបញ្ជាក់ថាការជួបជុំពំបានសុំកិច្ចសហការនឹងសុំនឹងពុំមាន ការអនុញ្ញាតពីអាជ្ញាធរសមត្ថកិច្ចឡើយឲ្យបានធ្វើឲបះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់សាធារណៈបរិស្ថានអនាម័យនិងវិធានការការបទប់ស្កាត់ជំងឺកូវីដ19ដូច្នេះដើម្បីកម្អួយមានការប្រមូលផ្តុំជួបជុំនិងការបោះតង់ស្នាក់នៅខាងលើធ្វើឲបះពាល់ដល់អនាម័យបរិស្ថាននិងការរីកលដាលនៃជំងឺកូវីដ19និងសុខមាលភាពរបស់ប្រជាជនជាច្រើនជាដាំចំពោះអត្តបត្រព័រមីនេះសូមមជ្ឈាប់តបនេះសូមអរគុណសូមគោរពលា